សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំចង់ណែនាំអ្នកនរគ្នានៅកន្លែងដើរលេងទាំង6កន្លែងដែលនៅជិតភ្នំពេញយើងជាទូទៅយើងចំណាយពេលទៅលេងវល់ល្ងាចក៏បានឬក៏ទៅគេងមួយយប់ក៏បានអញ្ចឹងនេះគឺជាវីដេអូពិសេសសម្រាប់អ្នកនរគ្នាដែលចង់ដើរលេងតែអត់ដឹងទៅណាអញ្ចឹងចង់ដឹងថាកន្លែងនីមួយៗមានអ្វីពិសេសខ្លះតោះឥឡូវយើងទៅមើលវីដេអូនេះទាំងអស់គ្នាមើលផ្កាយបោះតង់ណាគេដែលចូលចិត្តស្វែងរកកន្លែងដើរលេងថ្មីៗបែបបោះតង់មានទេសភាពស្អាតស្អាតថ្ងៃនេះខ្ញុំសូមណែនាំកន្លែងមួយទៀតដែលយើងកំពុងតែពេញនិយមនោះហើយមានចម្ងាយផ្លូវតែ100គីឡូជាងទេពីភ្នំពេញនៅទីនោះមានកន្លែងស្នាក់នៅដូចជាការបោះតង់និងបឹងកឡូជាដើមគេអាចបោះតង់នៅលើផ្ទះដែលមានដំបូលបោះតង់នៅមាត់កញ្ចក់ខាងមុខឬបោះតង់នៅវាលស្មៅជាដើមនៅទីនោះមានសេវាកម្មល្អមានម្ហូបញ៉ាំគ្រប់គ្រាន់និយាយទៅផឹកល្ងាចយប់ក៏ដូចជាមានកាហ្វេឆុងនៅចិត្តហ្នឹងក៏មានកន្លែងកំសាន្តមួយទៀតដែលមានឈ្មោះថា Mountain View ដែលយើងអាចទៅថតរូបលេងឬក៏បោះតង់លេងនៅទីនោះក៏បានដែរពិសេសមានប៉មកម្ពស់7ម៉ែត្រមួយសម្រាប់យើងឡើងមើលនៅទិដ្ឋភាពភ្នំអូរ៉ាល់ហើយប្រមាណ3គីឡូម៉ែត្រពីហ្នឹងទៀតគឺមានទឹកធ្លាក់ថ្មក្រាលដែលស័ក្តិសមល្អបំផុតសម្រាប់អ្នកចង់ទៅស្វែងរកកន្លែងថ្មីជាចិត្តការឡើងភ្នំអីជាដើមអាចឡើងទៅលេងនៅទឹកធ្លាក់ហ្នឹងហើយទឹកធ្លាក់ហ្នឹងក៏មានលក់ជាម្ហូបអាហារនៅតាមផ្លូវនឹងផងដែរអញ្ចឹងបើសិនជាអត់ដឹងទៅណាទេអាចជីមកលេងនៅទីនេះបានចំណាយពេលប្រហែលជាខ្ទង់3ម៉ោងតែប៉ុណ្ណោះទឹកធ្លាក់ជ្រាវមកលេងនៅជ្រាវឥឡូវមានផ្លូវថ្មីស្អាតស្អាតទាំងទេសភាពតាមផ្លូវមានបរិយាកាសល្អពិសេសមានជួរភ្នំដ៏ស្រស់ស្អាតមែនទែនទឹកធ្លាក់ជ្រាវមានចម្ងាយប្រហែល100គីឡូម៉ែត្រហើយជីត្រឹមប្រហែលជា2ម៉ោងជាងពីក្រុងភ្នំពេញនៅមាត់ផ្លូវចូលមានលក់ម្ហូបអាហារត្រីសាច់បន្លែផ្លែឈើនិងចំណីអាហារផ្សេងៗជាច្រើនអ្វីដែលខ្ញុំស្រឡាញ់ជាងគេគឺនៅតាមផ្លូវមានទេសភាពជួរភ្នំដ៏ស្រស់ស្អាត view គឺ180ដឺក្រេតែម្ដងបើសិនជាមកនៅខែភ្លៀងវិញយើងនឹងឃើញមានពពករុំព័ទ្ធនៅលើភ្នំតែម្ដងចំណែកនៅខាងក្រោមវិញគឺមានវាស្រែខៀវស្ងាត់យើងអាចថតរូបលេងតាមផ្លូវចូលនេះនិយាយទៅរាប់មិនអស់សម្រាប់ផ្លូវឡើងវិញតែទឹកធ្លាក់គឺមិនទាន់ធ្វើនៅឡើយទេអញ្ចឹងវាមានសភាពពិបាកបន្តិចសម្រាប់ម៉ូតូហើយនឹងឡានទាបៗជាដើមពេលមកដល់ទឹកធ្លាក់តាមផ្លូវឡើងហ្នឹងក៏មានគេលក់ម្ហូបបាយហើយនឹងមានកញ្ចក់សម្រាប់ជួអង្គុយលេងផងដែរក្រៅពីនេះយើងក៏អាចឈៀងចូលលេងទឹកធ្លាក់មួយទៀតដែលមានឈ្មោះថាទឹកធ្លាក់ចំការក្រូចដែលនៅជិតនេះទឹកធ្លាក់ចំការក្រូចទឹកធ្លាក់ចំការក្រូចគឺស្ថិតនៅខេត្តកំពង់ស្ពឺយើងចំណាយលុយតិចប៉ុន្តែទេសភាពក៏វាស្ថិតនៅក្បែរទឹកធ្លាក់ជ្រាវដែលមានចម្ងាយផ្លូវប្រហែល100គីឡូពីភ្នំពេញយើងហ្នឹងតាមផ្លូវពេជ្រចិត្តដល់គឺមានទេសភាពសម្រស់ធម្មជាតិជួរភ្នំធំៗនិងទេសភាពស្អាត180ដឺក្រេតែម្ដងបច្ចុប្បន្នគឺមានកញ្ចក់សម្រាប់ឲ្យយើងអង្គុយសម្រាកលេងនិងបរិភោគអាហារផងដែរសម្រាប់ផ្លូវឡើងគឺអត់ពិបាកទេព្រោះគេបានឈូសផ្លូវស្អាតធំជាងមុននិយាយពីទឹកធ្លាក់វិញគឺមានសភាពថ្លាស្អាតស្ងប់ស្ងាត់និងត្រជាក់តែម្ដងទឹកធ្លាក់មានជាច្រើនដំណាក់កាលដែលយើងអាចងូតលេងបានយ៉ាងសប្បាយសម្រាប់ពួកខ្ញុំវិញគឺទៅអាចជ្រើសរើសយកទីតាំងល្អមួយសម្រាប់អង្គុយជុំគ្នាធ្វើម្ហូបនិងញ៉ាំអាហារថ្ងៃត្រង់ប៉ុន្តែតាមនឹងទេថែមទាំងទឹកដែលយើងលេងនឹងគឺជាទឹកដែលរាក់ងាយស្រួលលេងខាងក្រោមអត់មានថ្មធ្វើឲ្យពិបាកដើរអីទេសម្រាប់ផ្លូវចូលខាងមុខវិញគឺមានផ្កាពណ៌លឿងដែលស្អាតដុះស្អាតនៅតាមជើងភ្នំតែម្ដងចំណែកអាការបោះតង់វិញយើងក៏អាចមកលេងបោះតង់ក៏បានដែរដោយតម្លៃនៅនឹងគេគិត40,000ក្នុងមួយយប់តែបើយើងមានតង់ខ្លួនឯងគឺយើងអស់ត្រឹមតែ20,000ទេក្នុងមួយយប់នៅទីនោះគឺសុវត្ថិភាពព្រោះនៅក្នុងតំបន់ទឹកធ្លាក់ចំការក្រូចនេះគឺមានវិជាការពារភូមិនៅចាំការពារទំនប់តាសាលទំនប់តាសាលមានទេសភាពស្អាតប្លែករុំព័ទ្ធទៅដោយជួរភ្នំមានចម្ងាយប្រហែល120គីឡូម៉ែត្រពីភ្នំពេញពិសេសមានដើមឈើងាប់ដែលឈរអើតកោពីផ្ទៃទឹកថាដូចជាកំពុងតែស្វាគមន៍ភ្ញៀវទេសចរដែលបានមកដល់ទីនេះអញ្ចឹងសម្រាប់ផ្លូវមកវិញគឺអត់ពិបាកទេសម្រាប់ម៉ូតូឡានទី
ទៀបអីក៏អាចមកបាននៅទីនេះក៏មានកោះមួយដែលឈ្មោះថាកោះស្នែជាទីលំហែមួយសម្រាប់យើងទៅអង្គុយលេងហើយមានទេសភាពព្រៃភ្នំព្រះបានដូចជាកូនកោះមួយនៅលើផ្ទៃមហាសមុទ្រនៅរដូវវស្សាដើម្បីទៅលេងកោះនោះយើងត្រូវជិះទូកដែលអាចទុកមនុស្សបានប្រហែល5ទៅ6នាក់ហើយយើងត្រូវចំណាយលុយប្រហែលជា5,000សម្រាប់ថ្លៃទូកទាំងទៅទាំងមកក្រៅពីនេះយើងអាចជិះទូកទៅលេងកំសាន្តគយគន់តាមទេសភាពជើងភ្នំនៅហុំវត្តបឹងនេះពិសេសអ្នកដែលចូលចិត្តស្ទួយត្រីគឺពិសេសតែម្ដងមួយផ្សេងទៀតយើងអាចទៅលេងកោះធំបានដែលនៅមិនឆ្ងាយពីកោះស្នែនៅទីនោះមានកន្លែងអង្គុយមានកញ្ចក់មានបឹងកាឡូយើងអាចមកបោះតង់លេងនៅទីនោះសំខាន់មានបន្ទប់ទឹកត្រឹមត្រូវថែមទាំងយើងអាចកម្មង់ម្ហូបបានផងដែរមួយផ្សេងទៀតបើសិនជាយើងអត់ចង់មកកោះទាំងពីរនេះទេយើងក៏អាចបោះតង់នៅលើស្មៅធម្មតាបានជុំគ្នាហើយទេសភាពវិញគឺយើងអាចមើលឃើញបានដូចគ្នាតែទីនោះគឺមានទេសភាពខៀវស្រងាត់ព័ទ្ធទៅដោយជួរភ្នំហើយក៏មានផ្ទៃទឹកដ៏ធំល្វឹងល្វើយផងដែរអ្វីដែលពិសេសគឺមានដើមឈើងប់ងប់ឈរអឺតចេញមកពីទឹកបង្កើតបានជាប្លង់ថតមួយដ៏ស្អាតផងដែរងាយឡើងយើងអាចមកអង្គុយឈៀជាមួយនឹងទេសភាពដ៏ស្អាតស្អាតនេះជាមួយនឹងធម្មជាតិដ៏ស្ងប់ស្ងាត់ជាមួយមិត្តភ័ក្តិក្រៅពីនេះយើងក៏អាចងូតទឹកលេងកំសាន្តនៅទំនប់ទឹកនេះនិងថតរូបជាមួយនឹងទេសភាពធម្មជាតិសម្រាប់ការមកលេងបោះតង់មួយយប់គឺគ្រប់គ្រាន់ហើយនៅទីនេះក៏មានសុវត្ថិភាពមានក្រុមសន្តិសុខភូមិនៅចាំការពារសុវត្ថិភាពទាំងថ្ងៃទាំងយប់មរតកបោះសែតជាកាហ្វេនៅជើងភ្នំដែលស្ថិតនៅមរតកបោះសែតខេត្តកំពង់ស្ពឺយើងជិះត្រឹម2ម៉ោងពីភ្នំពេញហើយចម្ងាយវិញ80គីឡូម៉ែត្រពីក្នុងក្រុងនៅទីនេះមានទេសភាពជួរភ្នំដ៏ស្រស់ស្អាតមានហាងកាហ្វេមានលក់នំប៉័ងប្រហិតមានកន្លែងលក់ចាប់ហួយហើយយើងក៏អាចមកលេងបោះតង់កំសាន្តបានផងដែរក្រៅពីនេះយើងក៏អាចកម្មង់ម្ហូបពីអ្នកភូមិបានសម្រាប់ផ្លូវវិញយើងអាចជិះបានទាំងម៉ូតូទាំងឡានគឺមិនមានភាពលំបាកអីទេអ្វីដែលពិសេសទីនោះគឺមានទេសភាពស្រឡះមានស្រះដ៏ធំមួយមានទេសភាពស្អាតយើងអាចជិះទូកកាយ៉ាក់លេងកំសាន្តនៅស្រះនោះហើយគេបានរៀបចំមានវាលស្មៅមានផ្ទះលំហែខ្ជូខ្ជូតមានតូងសម្រាប់កន្លែងជាច្រើនទុកឲ្យយើងថតរូបភ្នំឧដុង្គភ្នំឧដុង្គគឺជាកន្លែងដ៏ពេញនិយមមួយដែលយើងគ្រប់គ្នាធ្លាប់ស្គាល់ហើយនៅមិនឆ្ងាយនៅក្នុងក្រុងទេគឺជិះប្រហែល40គីឡូម៉ែត្រពីភ្នំពេញទៅនៅលើភ្នំមានចេតិយដ៏ស័ក្តិសិទ្ធិជាកន្លែងប្រវត្តិសាស្ត្រមួយសម្រាប់មនុស្សទូទៅទៅលេងកំសាន្តនៅថ្ងៃចុងសប្តាហ៍ភ្នំនេះមិនខ្ពស់ប៉ុន្មានទេមានជណ្ដើរថ្មីងាយស្រួលឡើងហើយក៏ចំណាយពេលតិចដែរនៅខាងលើយើងអាចមើលឃើញនៅទេសភាពដ៏ស្រស់ស្អាតនៅជុំវិញភ្នំហើយក៏មានលក់ទឹកពិសេសក៏មានទឹកកកឈូសឈ្ងុយឆ្ងាញ់ពិសាផងដែរនៅពេលចុះមកវិញយើងក៏អាចសាកល្បងចុះតាមជណ្ដើរបុរាណនេះដែលតាមផ្លូវសម្បូរម្លប់ត្រជាក់ស្រួលអ្វីពិសេសភ្នំឧដុង្គគឺមានលក់ចំណីអាហារបាយម្ហូបផ្លែឈើបង្អែមជាច្រើនមុខគ្រប់សមជាមួយនឹងមានកញ្ចក់សម្រាប់ជួលឲ្យយើងអង្គុយលេងតែផ្ដល់ភាពងាយស្រួលដល់អ្នកមកលេងទាំងគ្នាតិចនិងគ្នាច្រើននិងបែបជាគ្រួសារជាដើម